ៃរៀងព្រឹងព្រឿងលឿនឡើងវិចបាយឲ្យបងណាស្រំនួនល្អងដាក់ទឹកបំពង់ឬសៃបងទៅក្រោយផ្ទះទៅយកនំកូក្របីថ្ងៃរះបាំងព្រៃគ្មិតក្មៃខំប្រឹងធ្វើការជីវិតមិនមែនងាយស្រួលទេអូនតែបងមានស្ងួននំនួនផ្ដល់កម្លាំងចិត្តប្តីអូនតែមួយអូនត្រូវតែខ្វល់ត្រូវគិតមុនថ្ងៃរៀបលិចឆាប់វិលវិញណាជីវ៉ាមិនអីទេអូនយើងកូនអ្នកស្រែចំការដើម្បីវាសនាអនាគតគ្រួសារថ្ងៃក្រោយមិនត្រូវទំនេរវេលាមិនចាំយើងឡើយខែស្រីរួចហើយណែអូនអើយបងសុំកូនមួយមិនដឹងជាស្អីទេបងថ្ងៃរៀងព្រឹងព្រឿងលឿនឡើងវិចបាយឲ្យបងស្រស់នួនល្អងដាក់ទឹកបំពង់ឬសៃបងទៅក្រោយផ្ទះទៅយកនំកូក្របីថ្ងៃរះបាំងព្រៃគ្មិតក្មៃខំប្រឹងធ្វើការជីវិតមិនមែនងាយស្រួលទេអូនតែបងមានស្ងួននំនួនផ្ដល់កម្លាំងចិត្តប្តីអូនតែមួយអូនត្រូវតែខ្វល់ត្រូវគិតមុនថ្ងៃរៀបលិចឆាប់វិលវិញណាជីវ៉ាមិនអីទេអូនយើងកូនអ្នកស្រែចំការដើម្បីវាសនាអនាគតគ្រួសារថ្ងៃក្រោយមិនត្រូវទំនេរវេលាមិនចាំយើងឡើយខែស្រីរួចហើយណែអូនអើយបងសុំកូនមួយជីវិតមិនមែនងាយស្រួលទេអូនតែបងមានស្ងួននំនួនផ្ដល់កម្លាំងចិត្តប្តីអូនតែមួយអូនត្រូវតែខ្វល់ត្រូវគិតមុនថ្ងៃរៀបលិចឆាប់វិលវិញណាជីវ៉ាមិនអីទេអូនយើងកូនអ្នកស្រែចំការដើម្បីវាសនាអនាគតគ្រួសារថ្ងៃក្រោយមិនត្រូវទំនេរវេលាមិនចាំយើងឡើយខែស្រីរួចហើយណែអូនអើយបងសុំកូនមួយ